ដើមធុងចឹងពេលដែលមានកូនបៅដោះតើអាចបៅដោះបានអត់កែនឹងអស់តម្លៃម៉ាកែហើយអនាគតមានប៉ះពាល់អីអត់កែហើយដឹងតែស្អាតហើយកុំកែអីធម្មជាតិល្អជាងមើលមិនទៅធម្មជាតិទេប៉ុណ្ណឹងគឺអាចទទួលយកបានហើយអូយឃើញវីដេអូដែលបងប្អូន comment ឲ្យរំភើបមែនតាដឹងរំភើបថងអីអត់រំភើបថងបងប្អូនទៅសារថាខ្ញុំស្អាតគាត់ comment ថាអត់ឲ្យខ្ញុំកែទេចង់ឲ្យខ្ញុំនៅធម្មជាតិអត់អីទេបងប្អូនទុកខ្ញុំម្នាក់នៅធម្មជាតិក្រៅពីហ្នឹងគេកែអស់ហើយចម្ងល់ដែលបងប្អូនសួរខ្ញុំខ្ញុំនឹងប្រាប់បងប្អូននៅក្នុងវីដេអូហ្នឹងណាអានេះខ្ញុំសួរទៅខាងអ្នកគ្រូដែរទេពេលដែលយើងមានកូនគឺកូនយើងអាចបៅបានធម្មតានិយាយរួមទៅគឺគាត់រៀបរាប់ប្រាប់ខ្ញុំច្រើនមែនតើប៉ុន្តែដោយសារតែខ្ញុំផ្លេចគឺខ្ញុំដឹងតែធម្មថាអាចបៅបានធម្មតាហើយសម្រាប់តម្លៃគឺមាន2500គឺបងប្អូនទាំងអស់គ្នាអាចកែបានហើយតែចាំពេលអានេះកែស្អាតហើយចាំបងប្អូនទៅកែចង់នឹងបើសិនជាបងប្អូនណាមានចំណាប់អារម្មណ៍ចង់កែអញ្ចឹងណាដោយសារតែកន្លែងគាត់គឺពួកខ្ញុំមកតាមដានរយៈពេល72ឆ្នាំហើយគាត់មិនមែនមានតែសេវាកម្មមួយមុខទេណាគាត់នៅមានច្រើនមុខទៀតរបងប្អូនហើយបាត់ពិសោធន៍គាត់គឺរយៈពេលយូរឆ្នាំមែនតើរហូតទៅដល់9ឆ្នាំហើយគាត់វះកាត់ឲ្យមនុស្សជាច្រើនអ្នកមែនតើគឺខ្ញុំកែនៅមជ្ឈមណ្ឌលកែសម្ផស្ស Insta បងប្អូនចង់ដឹងព័ត៌មានច្បាស់អាចមើលនៅក្នុង comment ខ្ញុំបានខ្ញុំដាក់ page គាត់នៅហ្នឹងអាចសួរព័ត៌មានបានបងប្អូនបើសិនជាចង់ដឹងព័ត៌មានអីច្បាស់ជាងហ្នឹងអញ្ចឹងណាចាពីអ្នកខ្ញុំមកធ្លាប់តែឃើញ unboxing កៅអៅចាថ្ងៃនេះមក unboxing អាប៊ុំនិយាយរួមទៅ unboxing ហើយសប្បាយចិត្តអ្នកសាច់ហ្មងបងប្អូនតែប៉ុណ្នេះអានេះទៅគេមិនថ្នល់ជាតិទៀតទេគេឡើងភ្នំហើយអូយយមែនចង់ភ្នំដែរហ្នឹងប៉ុន្តែអត់ទាន់ព្រោះអានេះគេអាយុបងខ្ញុំមួយឆ្នាំអញ្ចឹងខ្ញុំប្រហែលជាឆ្នាំក្រោយអីទេថាលេងឯងបងប្អូនខ្ញុំអត់ទាន់មានកម្រងទេដោយសារតែចង់រកលុយឲ្យបានច្រើនសិនអត់ទាន់គិតដល់រឿងហ្នឹងទេបងប្អូនចាំមើលបងប្អូននិយាយរួមទៅខ្ញុំថតឲ្យបងប្អូនមើលរហូតបងប្អូនកុំធុញណាគឺពេលដែលអានេះទៅហើយ100%ស្អាតមិនចឹងសង្ឃឹមថាបងប្អូនទាំងអស់គ្នាអត់ធុញនៅស្អីយើងជឿជាក់នៅលើអីគឺនៅលើក្លៀកស្អាតចឹងបងប្អូនចង់បានក្លៀកស្អាតអត់ពិបាកដូចពីមុនទេណាឥឡូវហ្នឹងគ្រាន់តែបងប្អូនជាវទិញជាមួយនឹងខ្លងតូចយកសាកតែប្រើប្រាស់សិននៅពេលដែលបងប្អូនទាំងអស់គ្នាប្រើត្រូវបងប្អូនអាចទិញខ្លងធំបានសំខាន់ណាស់ល្អប្រើខ្លាំងណាស់បងប្អូនបងប្អូនមានដុំពកមានក្លិនមានកទួមានរមាស់ក្លៀកខ្មៅក្លៀកផ្សាខ្មៅនឹងក្រិនអីបងប្អូនប្រើជាមួយនឹងលេក្លៀកម៉ាបេឡាតានីថាបងប្អូនប្រើហើយគឺជាប់ចិត្តដិតអារម្មណ៍តែម្ដងពីមុនណាខ្ញុំកាន់តែ DD cream ទេប៉ុន្តែខ្ញុំប្រើលេក្លៀកល្អពេកគឺខ្ញុំសុំគាត់កាន់លេក្លៀកដែរចឹងបងប្អូនចង់បានក្លៀកស្អាតកុំភ្លេចប្រើជាមួយនឹងលេក្លៀកម៉ាបេឡាណានិយាយរួមទៅកែងដៃក្រិនខ្មៅអីបងប្អូនក៏អាចលាបបាត់ដែរអាចរកទិញតាមផ្សារឬមួយក៏តំណាងចែកចាយ25ខេត្តក្រុងបានទិញតាម page ឆាប់រ៉េនក៏បានចាឥឡូវហ្នឹងចូលប្រធានបទយើងសិននិយាយរួមទៅគឺខ្ញុំកំពុងតែ unboxing ឯងបងប្អូនពេលនេះអានេះនិយាយរួមទៅស្មើដៃគ្នាហ្មង unboxing អ្នកមកហៀងហ្មងបងប្អូននិយាយរួមទៅគឺស្បាយចិត្តមែនតើដែលបានអានេះគេសម្រេចក្តីសម័យគេអញ្ចឹងណាដោយសារអីគេចង់កែយូរឯងបងប្អូនតែគេអត់មានលទ្ធភាពឥឡូវហ្នឹងទៅគេអាចកែបានអញ្ចឹងណា។